សូមអញ្ជើញលោកអ្នកនាងចុច ចាប់ប្រតិកម្មនេះធ្វើឡើងនៅក្នុងថ្ងៃខួប34ឆ្នាំជានាយករដ្ឋមន្ត្រីបានប្រព្រឹត្តកំហុសខុសឆ្គងច្រើនជាងគុណសម្បត្តិ គឺជាខូបលើកទី34នៃការគ្រប់គ្រងប្រទេសរបស់លោកមេដឹកនាំរូបនេះអួតអាងថាទេវតាបានសាកល្បងជាមួយលោកដោយពេលលោកដឹកនាំប្រទេសគឺជួបការលំបាកខ្វះមុខខ្វះក្រោយប្រជាពលរដ្ឋស្ទើរគ្មានបាយហូបក៏ប៉ុន្តែលោកបានប្រែក្លាយធ្វើឲ្យប្រទេសជាតិរីកចម្រើនមានគ្រប់សពបែបយ៉ាងថ្ងៃនេះខូបលើកទី34នៃការកាន់តំណែងផ្លូវការជានាយករដ្ឋមន្ត្រីតាំងពីសក់ខ្មៅរហូតដល់សក់សអឥឡូវពីសក់សមកសក់ខ្មៅវិញ តាមពីពេលនោះលោកបាលបិណ្ឌលោកហ៊ុនសែនមានកំណត់នៅខេត្តកំពង់ចាមមានដំណើរជីវិតជាក្មេងវត្តជាទាហានខ្មែរក្រហមជាអ្នកការទូតនិងចុងក្រោយបំផុតជាមេដឹកនាំនៃរបបក្រុងភ្នំពេញអ្នកវិភាគនយោបាយដែលកំពុងតែនេតិខ្លួននៅកៅប្រទេសលោកកឹមសុខមិនយល់ស្របទៅនឹងការលើកឡើងរបស់លោកហ៊ុនសែននោះទេលោកថាលោកហ៊ុនសែនហ៊ានធ្វើអ្វីៗគ្រប់យ៉ាងដូចជាប្លន់អំណាចពីរាជ តាមរយៈការរំលឹករាជការបាប្រឆាំងដែលប្រជារាស្ត្របោះឆ្នោតឲ្យជិតកន្លះនគរនោះដើម្បីបន្តក្តោបក្តាប់អំណាចនិងបន្តរក្សាការពីផលប្រយោជន៍របស់ក្រុមគ្រួសារនិងបពុះរបស់ខ្លួនអ្នកវិភាគរូបនេះបន្តថា34ឆ្នាំនៃការគ្រប់គ្រងអំណាចរបស់លោកហ៊ុនសែនបានប្រព្រឹត្តកំហុសជាច្រើនក្នុងនោះរួមមានការបន្សល់ទុកប្រព័ន្ធគ្រប់គ្រងរដ្ឋបាលបែបកុម្មុយនីសដោយជ្រោកក្រោមស្លាកប្រជាធិបតេយ្យ លោកកឹមសុខបន្តថាកំហុសធំមួយទៀតរបស់លោកហ៊ុនសែនគឺការដឹកនាំតាមបែបបំផិតបំភ័យនិងគំរាមកំហែងប្រជាពលរដ្ឋយកកម្ពុជាក៏បានតែធ្វើជាល្បែងកំសាន្តអំណាចរបស់គាត់តែម្នាក់នឹងតុងគ្រូសគាត់តែប៉ុណ្ណឹងទេរហូតទៅដល់គាត់ហ៊ានអេងអាងអះអាងអំពីការសោកស្ដាយមិនបានសម្លាប់អ្នកនេះសម្លាប់អ្នកនោះជាសាធារណៈនេះហើយដែលបញ្ជាក់ថាជាគំរូ ដល់អក្រក់បំផុតនៃមេដឹកនាំខ្មែរកាលពីអំឡុងដើមទស្សវត្សឆ្នាំ1946លោកហ៊ុនសែនបានផ្ដួលរំលំលោកប៉ែនសវណ្ណដើម្បីប្លន់អំណាចយកមកគ្រប់គ្រងខ្លួនឯងហើយនៅឆ្នាំ1947លោកហ៊ុនសែនបានចាញ់ឆ្នោតហើយទាមទារធ្វើជានាយករដ្ឋមន្ត្រីថែមទៀតរហូតដល់ធ្វើរដ្ឋប្រហារនៅឆ្នាំ1947ទម្លាក់ទ្រង់រានរដ្ឋដែលជានាយករដ្ឋមន្ត្រីទី1ចេញពីតំណែង ក្រោយមកមេដឹកនាំរូបនេះបង្កើតភាពអយុត្តិធម៌ក្នុងការបោះឆ្នោតឆ្នាំ1946និងឆ្នាំ2013ហើយនៅចុងក្រោយកំហុសធំជាងគេបំផុតនោះគឺការរំលាយគណៈបក្សសង្គ្រោះជាតិនៅឆ្នាំ2017ប្រធានប្រតិបត្តិគណៈបក្សសង្គ្រោះជាតិប្រចាំរាជធានីភ្នំពេញលោកមុំផល្លាដែលកំពុងនិរទេសខ្លួននៅកៅប្រទេសបានឲ្យអាស៊ីសេរីដឹងថាការដឹកនាំប្រទេសរបស់លោកហ៊ុនសែនពុះពេញទៅដោយកំហុសឆ្គង នឹងធ្វើឲ្យប្រទេសនៅតែក្រីក្រដែលមិនអាចប្រៀបធៀបបានទៅនឹងប្រទេសជិតខាងរបស់ខ្លួនបានថែមទៀតផងលោកបន្តថាកំហុសធំបំផុតរបស់លោកហ៊ុនសែននៅរយៈពេលចុងក្រោយនេះគឺការរំលឹកគណៈបក្សសង្គ្រោះជាតិហើយដូច្នេះមន្ត្រីគណៈបក្សប្រឆាំងរូបនេះព្រមមានថាបើលោកហ៊ុនសែនមិនព្រមផ្ដល់ឱកាសឲ្យគណៈបក្សសង្គ្រោះជាតិរស់ឡើងវិញនោះទេនោះកម្ពុជានឹងជួបវិបត្តិធ្ងន់ធ្ងរ ចំរយនេះគឺថាគំឃើញណាស់ដែលនាំឲ្យប្រទេសកម្ពុជាយើងបាត់បង់នៅអ្វីៗគ្រប់យ៉ាងទាំងអស់ទី1ទី2គឺយើងបាត់បង់នៅប្រព័ន្ធគ្រប់គ្រងមួយដែលអន្តរជាតិដូចជាប្រជាពលរដ្ឋចង់បានពីប្រទេសទីបំផុតលោកហ៊ុនសែនធ្លាប់បានប្រកាសជាច្រើនលើកចាស់សាររួចមកហើយថាលោកនឹងបន្តគ្រប់គ្រងអំណាចជានាយករដ្ឋមន្ត្រីតែបំផុតនៅត្រឹមឆ្នាំ2023ឬគ្មានពេលកំណត់ បើទោះបីជាលោកអួតអាងថាកម្ពុជាក្រោមការដឹកនាំរបស់លោកជាខ្លាសេដ្ឋកិច្ចនៅអាស៊ីយ៉ាងណាក្តីក៏រហូតមកទល់នឹងពេលនេះប្រជាពលរដ្ឋខ្មែរភាគច្រើននៅតែគ្មានការងារធ្វើឬគ្មានមុខរបររហូតបង្ខំចិត្តទៅរកការងារធ្វើនៅក្រៅប្រទេសរាប់សែននាក់ខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន
ចាលោកលោកស្រីស្ដាប់ជាទីមេត្រីយើងមិនទាន់ទៅណាឆ្ងាយពីព័ត៌មានតកតទៅនឹងសម្ដីរបស់លោកហ៊ុនសែននៅឡើយទេចាំមានរំលងរបបក្រុងភ្នំពេញរូបនេះបានប្រមានតាមគំនិតគណៈបកប្រជាបន្ថែមទៀតដោយបន្ទុកឲ្យមានជីវិតប្រសិនបើអន្តរជាតិដាក់គំនិតសេដ្ឋកិច្ចលើកម្ពុជាមែននោះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនិងអ្នកខ្លាំមើលកម្ពុជាហៅការប្រើវោហារសាស្ត្រគ្រោតគ្រាតមិនចំណេញដល់កម្ពុជាបែបនេះវាកាន់
លោកហ៊ុនសែនបានបញ្ចេញប្រកាសកម្មខ្លាំងៗថាបើសហគមន៍អន្តរជាតិដាក់ទណ្ឌកម្មលើកម្ពុជានោះស្មើនឹងសម្លាប់គណៈបព្វប្រឆាំងថ្លែងនៅក្នុងពិធីបើកការដ្ឋានសាងសង់ផ្លូវក្រវ៉ាត់ក្រុងទី3កាត់តាមទីក្រុងភ្នំពេញនិងខេត្តកណ្ដាលនៅថ្ងៃទី14ខែមករានេះលោកហ៊ុនសែនបានចោទប្រកាន់គណៈបព្វប្រឆាំងថាជាអ្នកអំពាវនាវឲ្យអន្តរជាតិដាក់ទណ្ឌកម្មមកលើកម្ពុជា โดยเฉพาะลูกมันอาจอดอ่อนอ้อยบานหุ่นตีย่อมจังอ้อยบางไฮน์ท่าบาสันน่ะไอ้ดั้งตอนนักการเคลื่อนสมานหนังไว้สำหรับปะประชันเฮ้ยกัมพูชีย่อมในเยอะปรับนายเอาชิบะโปรบานไปช่วยยังไงเอาไปเติมไปเอาไปจนก็ไอ้ไทม์อันนั้นไม่เบื่อเรื่องกับปันนะไอ้โคไอ้ตัดตัวไอ้อันนั้นจะเปลยชาบแต่ไอ้เติมเอาเพียงคนเดียวเอาดีบอมพลายกัมพูชีจังเมียนไอ้เธอตกไอ้รู้ตอนที่ การปิดไงตีประมวลคายแมกราสมาชิกประชาพิสารอมรัฐปีรูปบรรดาศึกษาในฉบับมุ้ยได้อัมพีเป็นกิจกรรมกัมพูชีชนำปีปอนด์ดับประมวลดับใบเอารัฐาภิบาลสารอมรัฐปีจารณาลังเวงเลือกการประดอลอันกรุปปนตูเตอร์หรือ GSP ดับระบบโลกคนสันการปิจารณาลังเวงนี้รวมเมียนเตียงกาดอกโหดเตียงสรงชั่วหรือการบรรทอยการประดอลอันกรุปปนได้ประดอลดับกัมพูชี ដោយសារតែរបបលោកហ៊ុនសែនរំលោភសិទ្ធិមនុស្សនិងបំផ្លាញលទ្ធិប្រជាធិបតេយ្យធនធ្ងរជាមួយគ្នានេះសហភាពអឺរ៉ុបដែលជាមណ្ឌលប្រទេសលទ្ធិប្រជាធិបតេយ្យធំៗក៏បានជូនដំណឹងជាផ្លូវការដល់របបលោកហ៊ុនសែនតាំងពីដើមខែតុលាឆ្នាំ2013 ថានឹងដកហូតអនុគ្រោះពន្ធEBAនៅក្នុងអំឡុងខែមីនាឆ្នាំនេះបើរបបលោកហ៊ុនសែនមិនស្ដារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឡើងវិញនោះទេ ដំណាងរាជគណៈបកសុគ្រីជិតលោកអ៊ុំសំអាតបានលើកឡើងថាការប្រមានកំទេចនិងសម្លាប់មន្ត្រីគណៈបកប្រឆាំងម្ដងហើយម្ដងទៀតនេះមិនមែនលើកទីមួយនោះទេហើយកាន់តែបង្ហាញពីភាពខូចខើរបស់លោកហ៊ុនសែនដែលមានតាំងពីលោកនៅធ្វើជាកម្មាភិបាលខ្មែរក្រហមលោកបានបន្តថាការដែលសហគមន៍អន្តរជាតិប្រមានដកប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជានេះមិនមែនជាកំហុសរបស់គណៈបកប្រឆាំងនិងសហគមន៍អន្តរជាតិនោះទេគឺជាកំហុសរបស់លោកហ៊ុនសែនផ្ទាល
ទៅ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 
ងធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាប្រសើរឡើងបត់ទៅឡើងកម្មកតកុំឲ្យមានផលប៉ះពាល់ដល់កម្មកតកុំឲ្យមានវិបត្តិសេដ្ឋកិច្ចនៅកម្ពុជាក៏គ្រាន់តែងាកមកផ្លូវប្រជាធិបតេយ្យឡើងវិញពេលនោះសហគមន៍អឺរ៉ុបហើយនិងសហរដ្ឋអាមេរិកហើយនិងសហគមន៍អន្តរជាតិគេនឹងមិនដាក់កំណៀបសេដ្ឋកិច្ចទៅលើប្រទេសកម្ពុជាទេលោកអ៊ុំសំអានសង្កេតឃើញថាបរិហង្សានិយមលោកហ៊ុនសែនកំពុងភ័យស្លន់ស្លោខ្លាំងមែនទែនដោយសារតែសហគមន៍អន្តរជាតិកំពុងចាត់វិធានការចាំចំណុចនិងកាន់តែតឹងតែងគណៈពេលដែលកន្លងមកលោកហ៊ុនសែនរឹងតឹងនិងតែងតែនិយាយត្រឡប់ត្រលិនថាមិនខ្វល់ម្ដងខ្វល់ម្ដងមិនភ័យម្ដងភ័យម្ដងថាមិនប៉ះពាល់ម្ដងថាប៉ះពាល់ជុំវិញការដកប្រព័ន្ធអនុគ្រោះពន្ធពីសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកលោកអ៊ុំសមានបានបន្តថាការប្រើភាសាកាប់សម្លាប់ចេញពីមាត់របស់លោកហ៊ុនសែននេះគឺជាការរំលោភច្បាប់និងសិទ្ធិមនុស្សធ្ងន់ធ្ងរបំផុតព្រោះនៅកម្ពុជាពុំមានច្បាប់កាត់ទោសប្រហារជីវិតនោះភាសាមួយដែលបង្ហាញពីចរិតខូខូហិង្សាកាប់សម្លាប់ប្រជាពលរដ្ឋខ្មែរសកម្មជនគណបក្សប្រឆាំងអញ្ចឹងតែបើសិនជាតឡាការអេរីគេត្រូវតែហៅទៅសួរឬទៅមានការចាប់ប្រកាន់ហ្នឹងក៏ប៉ុន្តែតឡាការខ្មែរយ៉ាងនេះជាតឡាការអយ៉ងតឡាការទេលេដូច្នេះយើងអត់សង្ឃឹមទៅលើកម្ពុជានោះទេកន្លងមកលោកហ៊ុនសែនតែងតែប្រើភាសាប្រមាថអាយុជីវិតនិងសម្ដែងការសោកស្ដាយដែលលោកមិនបានសម្លាប់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិជាពិសេសលោកសំនឹកស៊ីជាដើមតំណាងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោករងឈុនមានប្រសាសន៍ថាការប្រកាសបន្តកំទេចប្រជាពលរដ្ឋខ្លួនឯងដែលមាននិន្នាការផ្ទុយនោះគឺមិនមានផលចំណេញសម្រាប់ប្រជាពលរដ្ឋនិងជនជាតិខ្មែរនោះទេលោកសំណូមពរឲ្យលោកហ៊ុនសែនគិតគូរឡើងវិញដើម្បីសម្របសម្រួលជាមួយនឹងសហគមន៍អន្តរជាតិ
ដែលចង់ឃើញលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញចម្រៀងកំហែងតាមរយៈពាក្យសម្ដីអានឹងគេជាការបង្ហាញឲ្យឃើញថាអ្នកដឹកនាំរដ្ឋាភិបាលនឹងកំពុងតែប្រើហិង្សាមកលើពលរដ្ឋខ្លួនឯងតាមរយៈពាក្យសម្ដីហើយជាការរំលោភបំពានផ្លូវច្បាប់បន្ថែមទៀតហើយបើយើងនិយាយឲ្យមានតែគេបង្ហាញឲ្យឃើញថាកម្ពុជាយើងនឹងមិនបានគោរពសិទ្ធិមនុស្សក៏ដូចជាប្រជាធិបតេយ្យផងដែរសហរដ្ឋអាមេរិកនិងសហគមន៍
ដែលកម្ពុជាផលិតក្នុងនោះមានដូចជាសម្លៀកបំពាក់ស្បែកជើងផលិតផលធ្វើពីស្បែកផ្លាស្ទិកម្ហូបអាហារនិងផលិតផលកសិកម្មជាដើមសហរដ្ឋអាមេរិកផ្ដល់ការអនុគ្រោះពន្ធដល់កម្ពុជាតាមរយៈប្រព័ន្ធអនុគ្រោះពន្ធទូទៅឬ GSP តាំងពីឆ្នាំ1900កើតសិបប្រាំពីរកម្ពុជាទទួលបានការបញ្ចុះពន្ធតម្លៃ400លានដុល្លារពីសហរដ្ឋអាមេរិកតាមរយៈការអនុគ្រោះពន្ធនេះ ចំណែកឯសហភាពអឺរ៉ុបក៏ផ្ដល់ការអនុគ្រោះពន្ធតាមរយៈកម្មវិធីអ្វីៗទាំងអស់លើកលែងតែអាវុធ Everything But Unarmed ឬហៅកាត់ថា EBA តាំងពីឆ្នាំ 2012 ក្នុងនោះមួយឆ្នាំកម្ពុជាទទួលបានការបញ្ចុះពន្ធក្នុងតម្លៃ 700 លានដុល្លារសហរដ្ឋអាមេរិកពីសហភាពអឺរ៉ុបអ្នកវិភាគនិងអ្នកឃ្លាំមើលសិទ្ធិមនុស្សធ្លាប់បានព្រមានហៅថាកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែន គឺមិនអាចកិច្ចផុតពីការដាក់ទណ្ឌកម្មសេដ្ឋកិច្ចនោះឡើយបើលោកហ៊ុនសែននៅតែជជែកមិនស្ដារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឡើងវិញតាមសំណូមពររបស់ប្រជាពលរដ្ឋខ្មែរដែលនិយមប្រជាធិបតេយ្យនិងសហគមន៍អន្តរជាតិនោះខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន ចូលរនីទីមិត្តរាជតេតតនរឿងនេះដែរចានេះខ្ញុំនៅមានសម្ភារមួយតាមវីដេអូស្កេបចាជាមួយនឹងអនុប្រធានគណៈបកសង្គ្រោះជាតិចាគឺលោកជំទាវមូសុខួរចាសូមអនុញ្ញាតជម្រាបសួរលោកជំទាវចា ចាសសូមជម្រាបសួរសូមគោរពបងប្អូនជំរាបជាតិនៃកម្ពុជាស្ដាប់អាស៊ីសេរីចាលោកជំទាវលោកបានលើកបានដឹងហើយថាលោកហ៊ុនសែនក៏បានព្រមមានជាថ្មីទៀតថាចាតេតតងនឹងថាប្រសិនបើមានការដាក់សម្ពាធផ្នែកសេដ្ឋកិច្ចទៅលើរបបឯកបៈទីក្រុងភ្នំពេញគឺនឹងមានការកំទេចគណៈបកប្រឆាំងមិនឲ្យមានជីវិតទៅទៀតចាលោកជំទាវមានការឆ្លើយតបយ៉ាងម៉េចចាចំពោះរឿងនេះចា ខ្ញុំមានការព្រួយបារម្ភអ្វីដែលជាសំខាន់នោះគឺសេដ្ឋកិច្ចជាតិអ្វីដែលជាការសំខាន់នោះគឺជីវិតរស់នៅហើយនេះកម្មករនិងកសិករបស់យើងឈានវេលានេះបើសិនជាហើយនឹងឈានទៅការដក EBA ពីសហគមន៍អឺរ៉ុបហើយនេះជាការពិតលោកហ៊ុនសែនបានជឿនទៅរុកសែលនៅខែតុលាឆ្នាំ2018កន្លងមកនេះ លោកក៏បាននាំលក្ខណៈប្រតិភូជាជាន់ខ្ពស់មានអ្នកឯកទេសដូចជាលោកឯកឧត្តមសុកសិផានាជាអ្នកឯកទេសនៅក្នុងការងារនេះហើយលក្ខខណ្ឌតាមប្រមាណគឺគេបានជជែកគ្នាអស់ហើយដូច្នេះសូមអញ្ជើញស្ដាប់នៅអ្វីដែលជាលក្ខខណ្ឌនេះមិនមែនអ្វីដែលពាក់ព័ន្ធប៉ះពាល់ទៅដល់ឯករាជ្យភាពជាតិឬអីទេ คือเลขาสิทธิมนุษย์นั่นแหละที่ประชาธิปไตยเติร์นแต่เมียนบัสนชีจอมเปอร์อะไรแต่จิตทิพซาในสหกุมภรกที่อักลุกลุกปนจูนตัดดอรอโฮตัดดอรปรัมเปอร์ปรัมเปอร์รอยเลียนดอลลาร์ไอ้บัสนชีสหอเมริกันไทยมาเตี้ยบุญรอยดอลลาร์เตี้ยบุญรอยเลียนดอลลาร์เตี้ยเวเตอร์เชียร์เหมือนเชียร์เหมือนปอนเลียนดอลลาร์นั่นคือเชียร์กาเปิดกาเปิดเวเตี้ย คือในไงที่ประมูลแค่มาปราศรลงบทนี้ทำไมที่คือมีการประชุมมุ่ยในอรอบกินในสหกุมอรอบในกินดิเจอปีวิธีในการบรรโตติดวิธีในการบรรโตติดคือเชียนชั่วเตอร์การเทือการสืบสังเกตคือการเสียบตรงในกรณีปฏิกรรมจีในไปชับชักเลยมันอยู่ดี โดยแบบเปลี่ยนใจจบมาคือการสิบสมเชียร์เพลงการหายคือวิธีในการรู้เปลี่ยนหกเปลี่ยนหายเกมมันถอยกลายเป็นเตะก็ปั้นแต่ตัวใบยามาก็ด้อยก็ยงยืนรู้ก็โดยเชื่อบันดาลท่าลูกคนแสนก็บ้านจุดจ้องอันนี้การจุดเจ๊เชียร์มวยดูสหกุมารุนี่คือเชียร์เอาไว้แต่ยงยืนคือการเชียร์เป็นจำเนียนส้มอันเชิญจุดเจ๊เต้ ចំពោះយើងជាគណៈបក្សសង្គ្រោះជាតិយើងនៅតែជាតំណាងនៃប្រជាពលរដ្ឋឈាមពាក់កណ្ដាលនគរហើយប្រជាពលរដ្ឋទាំងនោះលោក
tiêm tiề ôm biên cả watch note cha làm với nói sẽ lấy trầm trơ nâng chuột thịt thò dưa nơi tại tiêm tiề ở biên cả ở lê đồ của tiền cầm sọc há chia bậc thiên này cái nạp bạc sọc của chiên hơi ở biên cả vỡ thằng lọ màu bình đây là thị bậc chia đập tay đập bấy giờ ai đó chung được đó phải chịu bỏ dưỡng nơi thế đã phép sạch được cách nhưng ai vô tiếp xa xã hội và âm rích tiếp xa xã hội cùng ở đó đảm bấy chân châm chỉ vết ruột nơi chung được đó phải chịu cả sự coi dưỡng nâng cam bộ cam cả rộng lý dưỡng đi khi chịu cả sắp khẳng chà lúc chúng tiêu ca chlai chlong khnê tờ vinh tờ mô rộ viên rật thạp bị ba mê đợt nôm rộ bọc rộng phân bình chứ mùi nâng cả nạp bạc trang nâng cư mần chọp xa nơi cả rần này đại tha bà sân chỉ biết ca đạc đọ ca ăn cổ phân rước ở đạc toàn là cam xe tịch kênh nà mùi tờ lơ rộ bọc rộng phân bình cư rộ bọc rộng phân bình nữ cư cầm hốc ca lạng đại xa tay cả nạp bạc trang cư chỉ nẹ đại tờ tìm tia chỉ nẹ đại tờ bất đăng chỉ nẹ đại trang kê đạc xung biết tờ lơ rộ bọc rộng phân bình ta lúc chúng tiêu dô khơi nhầm mạch hai phương mạch đầm mạch bằng chọp ca chlai chlong khnê ឬកាដាក់កំហុសឲ្យទៅវិញទៅមកនឹងចាខ្ញុំអត់មានឆ្លើយឆ្លងទេយើងខ្ញុំនិយាយអ្វីដែលជាការពិតការពិតនេះគឺជាការប៉ះពាល់ដល់ធនធានទៅលើលក្ខខណ្ឌដែលសហគមន៍អឺរ៉ុបដែលគេទាមទារឲ្យអ្នកដែលប្រើទីផ្សាររបស់គេនោះឲ្យបើត្រូវបំពេញទីផ្សារអឺរ៉ុប ផលិតផលអ្វីក៏ដោយគឺជាផលិតផលដែលធ្វើនៅផលិតនៅក្នុងបរិស្ថានមួយដែលគោរពសិទ្ធិមនុស្សគោរពលទ្ធិប្រជាធិបតេយ្យនេះគឺជាកម្រិតនៃរបបទីផ្សាររបស់យើងអត់មានតដាក់លក្ខខណ្ឌនឹងទេតែលើកពីនេះទៀតអ្វីដែលជាការពិត គឺមានការរំលាយគណៈបក្សសង្គ្រោះជាតិរំលាយមន្តាក្រុមតែគណៈបក្សសង្គ្រោះជាតិទេរំលាយលទ្ធិប្រជាធិបតេយ្យមួយទាំងមូលប៉ះពាល់ទៅដល់សង្គមស៊ីវិលប៉ះពាល់ទៅដល់អ្នកសារព័ត៌មានអន្តរជាតិអសង្គមអឯករាជ្យជាតិនិងអន្តរជាតិឯករាជ្យមិនលើសមិនខុសពីនេះអត់មានអីដែលយើងត្រូវឆ្លើយឆ្លងគ្នាទៀតទេ បាទអ្វីដែលគណៈបក្សសង្គ្រោះជាតិទៀមទាជូនចំពោះប្រជាពលរដ្ឋពាក់កណ្ដាលនគរទៀមទាដល់ដែរហើយក៏ដែរគឺដំណែងលោកប្រធានក្រុមសុខាហើយឈានទៅរកការវើត្រឡប់មកវិញនៃគណៈបក្សសង្គ្រោះជាតិនិងមានលទ្ធិប្រជាធិបតេយ្យគឺខ្មែរនិងខ្មែរជួយជែកគ្នាដើម្បីរកដំណោះស្រាយចំណេញឈ្នះឈ្នះដូចគ្នាដើម្បីផលប្រយោជន៍ជាតិចា៎ លោកជំទាវកន្លងទៅថ្មីថ្មីនេះគឺមានការប្រកាសពីការវិលត្រឡប់ទៅកម្ពុជាវិញរបស់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិចាដឹកនាំដោយប្រធានស្ដីទីគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ី ហើយក៏មានចលនារបស់អ្នកគាំទ្រឬក៏សកម្មជនគណៈបកសង្គ្រោះជាតិឬក៏មន្ត្រីគណៈបកសង្គ្រោះជាតិនៅឯក្នុងប្រទេសហ្នឹងប្រកាសពីការគាំទ្រនេះទៀតហើយឥឡូវនេះគឺលោកលោកហ៊ុនសែនបានលើកឡើងពីការកំទេច គណៈបកប្រឆាំងទៅទៀតតើការលើកឡើងរបស់លោកហ៊ុនសែននៅពេលនេះអាចថាជាការគម្រាមមិនចង់ឲ្យមានការវិលត្រឡប់របស់លោកសំរងស៊ីដែរទេចា៎ហើយតើគម្រោងនៃការវិលត្រឡប់ទៅវិញរបស់លោកសំរងស៊ីហើយនិងមន្ត្រីគណៈបកសង្គ្រោះជាតិនោះនៅតែបន្តទេឬក៏មានការផ្លាស់ប្ដូរយ៉ាងម៉េចចា៎លោកជំទាវសូមជឿន ការគំទេចគណៈបកសង្គ្រោះជាតិដោយយកស្ថាប័នកំពូលមួយគឺតុលាការកំពូលទៅហើយគំទេចអស់ហើយ จ้าก็เป็นแต่คณะประสังครุชิตเหมือนแม่ชี้สถาบันมุ้ยได้มีแต่เนื้อเลือดกระด้างคณะประสังครุชิตชี้นิมิตรูปในเนี่ยประชีพประวัติได้มีบ้านตัวรุกรุ่นเพียบอายุติดทวนของสังคมการบัดบังได้ที่การรบอกยอดได้ที่การกับการผมเปลี่ยนเลยสัตว์ดูเรียงรัวไงเลยมูลค่ามันไงได้มันอาย
ក្នុងខេត្តណាក្រុងមានតំណាងរាជឬក៏យើងនៅគ្រប់ចំណាក់ទាំងអស់យើងនៅតែមានឆន្ទៈមានគោលនយោបាយមានគោលការណ៍ច្បាស់លាស់ណាស់គឺបើជួបរួមគ្នាកសាងលទ្ធិប្រជាធិបតេយ្យមួយហើយគណៈបក្សសង្គ្រោះជាតិពំមានផែនការនយោបាយច្បាស់ហើយយើងបាន ពតគូតគ្នានៅពីពតដល់3បោះឆ្នោតម្ដងហើយពីពតដល់7យើងបានពតគ្នាម្ដងហើយហើយវជំរឹះដែលប្រជាពលរដ្ឋឈៀងបីលានអ្នកគឺពាក់កណ្ដាលអង្គរលោកបានជ្រើសហើយទាំងពីពតដល់3ពីពតដល់7គឺលោកជឿនរើសយកគណៈបក្សសង្គ្រោះជាតិពីពួកបើសិនជាយើងមើលមូលដ្ឋានពីពតដល់7បានជាអស់ចាមែនទេគឺប្រជាពលរដ្ឋនៅមូលដ្ឋានលោកជ្រើសរើសមេឃុំចៅសង្កាត់ក្រុមប្រឹក្សារបស់លោក ពេលលោកស្គាល់ណាអ្នកតើសមាជិកហើយនៅបែកភិបគណៈបកណាដែលលោកអាចសង្ឃឹមបានគឺលោកសង្ឃឹមលើគណៈបកសង្ឃឹមជាតិដូច្នេះបើសិនជាចំរំលាយគណៈបកសង្ឃឹមជាតិរំលាយបានកែប្រលឹងនៃគណៈបកសង្ឃឹមជាតិរំលាយមិនបានទេបើយើងនិយាយតែពីរំលាយហើយនឹងកាប់សម្លាប់ហើយនឹងកំទេចតើពុរដ្ឋខ្មែរយើងលោកមានជំនឿលើនរណា លោកមានជំនឿទៅលើអ្នកដែលរងគ្រោះពីព្រោះប្រជាពលរដ្ឋលោកក៏ជាអ្នករងគ្រោះដែរដូច្នេះដំណោះស្រាយគឺជួយចែកគ្នាជាមួយនឹងសហគមន៍អន្តរជាតិទៅជាមួយនឹងEU សហគមន៍អឺរ៉ុបទៅហើយខ្មែរនិងខ្មែរជួយចែកគ្នាដោះស្រាយបញ្ហានឹងទេបើសិនជាចង់កំទេចគណៈបក្សសង្គ្រោះជាតិកំទេចហើយទៅហើយ ក៏ប៉ុន្តែប្រលឹងនិងនិមិត្តរូបនៃសង្គ្រោះជាតិគុំតិចអត់បានទេចាសូមបញ្ជាក់លោកជំទាវថាអញ្ចឹងគម្រោងនៃការវិលត្រឡប់ទៅវិញរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិទៅកម្ពុជាវិញនៅតែរក្សាដដែលទេអញ្ចឹងចាលោកជំទាវចាខ្ញុំសូមបញ្ជាក់ថាយើងខ្ញុំនឹងមានការជួបជុំគ្នានៅសប្តាហ៍ចុងសប្តាហ៍នេះ នៅទីក្រុងលូវែលសហរដ្ឋម៉ាសាឈូសេតជាមួយលោកប្រធានស្ដីទីសំរងស៊ីដើម្បីជជែកគ្នាអំពីសកម្មភាពអំពីផែនការអំពីយុទ្ធសាស្ត្រជាក់លាក់ក្នុង3ខែខាងមុខនេះឲ្យបន្តទៅទៀតហើយយើងនៅតែនិយាយដដែលហើយដដែលគឺការដោះលែងលោកប្រធានក្រុមសុខាយើងមិនបំភ្លេចជាដាច់ខាត ចំណុចទី1គឺត្រូវដោះលែងលោកប្រធានក្រុមសុខាដើម្បីឲ្យលោកប្រធានក្រុមសុខាមកត្រឡប់មកដឹកនាំគណៈបក្សសង្គ្រោះជាតិពីព្រោះយើងក៏រົບលោកប្រធានក្រុមសុខាជាប្រធាននៃគណៈបក្សសង្គ្រោះជាតិយើងក៏រົບលោកសំរងស៊ីជាប្រធានស្ដីទីមួយរយៈដើម្បីដោះស្រាយបញ្ហាជូនប្រទេសជាតិក្នុងនាមយើងជាអ្នកទទួលខុសត្រូវហើយបានទទួលនៅការ សិលឹកឆ្នោតពីប្រជាពលរដ្ឋពាក់កណ្ដាលនគរទៅហើយចាលោកជំទាវតើមកដល់ពេលនេះមានការពង្រឹងទឹកចិត្តឬក៏លើកទឹកចិត្តទៅដល់អ្នកដែលនៅក្នុងមូលដ្ឋានឬនៅក្នុងប្រទេសកម្ពុជាដែលជាសមាជិកឬក៏ជាអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនឹងយ៉ាងមិនខ្លះនៅពេលដែលមានការគម្រាមកំហែងពីលោកហ៊ុនសែនជាពិសេសគឺលោកកឹមសុខាដែលកំពុងតែជាប់ឃុំនៅក្នុងផ្ទះនោះថាតើ មានការបារម្ភថាគេអាចធ្វើទុកបុកម្នេញទៅលើពួកគាត់យ៉ាងមិនខ្លះដែរទេចា៎យើងខ្ញុំមិនដែលមានសំណួរថាតើលោកប្រធានក្រុមសុខាលោកបាក់ទឹកចិត្តឲ្យខ្ញុំអត់ដែរសួររឿងនោះពីព្រោះយើងខ្ញុំជឿជាក់ថាលោកប្រធានក្រុមសុខាលោកមានស្មារតីរឹងមាំណាស់លោកមានបំណងកតិច្បាស់របស់លោកណាស់ចា៎ចាប់លោកប្រធានក្រុមសុខាទុកជូនអន្តរជាតិគេឃើញអានេះចំណេញអ្នកណា ខាតអ្នកណាតែយើងចង់ឲ្យចំណេញប្រទេសជាតិទាំងមូលដោះលែងលោកប្រធានក្រុមសុខាទៅទី2តាំងពីលោកហ៊ុនសែនខ្លួនឯងតាំងពីគណៈបកប្រជាជនមានប្រតិកម្មគ្រប់តំបន់បណ្ដាញតាំងពី Fresh News តាំងពីមូលដ្ឋានគេទាំងអស់គឺយកមកដើម្បីអូសទាញគណៈ ក្រុមប្រឹក្សាគុំសង្កាត់របស់យើងមិនត្រឹមតែប៉ុណ្្នឹងទេទៀនរហូតទៅដល់ធ្វើវិសោធនកម្មច្បាប់នៃគណៈបកនយោបាយដើម្បីឲ្យយើងខ្ញុំអ្នករដ្ឋប្រពៃណីទៅសូមច្រកកោវិញសូមសិទ្ធធ្វើនយោបាយនេះយ៉ាងដូចម្តេចក៏យើងនៅតែចំហដដែលបើសិនជាមូលដ្ឋានយើងលោកមានជំនឿ
mình bên chủng nưa tại nơi lô bật tiên cầm sổ khăn được trị xâm ra xí chìa mở nô tại môi tế bần tay mô là tha được bỏ dương lục miên chủng nưa thả lúc ra tại miên cả phạm đồ chiếm vị chiếm miên thơ lục ai đọc sai chỉ vật luôn nơi rồi bỏ và chia bỏ rác nơi mô là tha ta chứ đừng chê ông bí cả thì vật bất bỏ cắt các áp phí vật nâu khó nâu khó khăn và chia tập tay để miên cả nặng các bất lọ ở xe rây trong trái nâng chưa thể thó để miên và hộ pháp để miên và chia bộ đoạn lộn miên sất xe rây phiếp được không cao được chạy mặt tệ đôi chắc này bà sân chia rộng dương dương mặt mạch thư lớn rưu mua có bóng tiểu điêu ơi mua là than viên dương viên chồng đưa cũng ạch bạc tất chất thế tôi tờ bình tôi từ bên mưa từ tham số ở quan Facebook từ tôi từ bên biên thành mua lợn than luôn ai này lô ban bận chết cho bạn nè ở bệnh chi chi một năm liên nhóm đằng nè hơi nhóm xong cho ổ cá đi nông liên nhóm trả được bật thiên này cái nạn bạo sang cuộc chiến mưa rú xong thay ông nó quân xong có rút xa xa đâu đâu có năng đó rừng ngoan xa mật kì hai chi bị xét xa mật kì nó chênh mò kì nè xa mật kì nó chênh mò kì cả sẽ cái đây sống thân hai nó ổn đông cả tích ngay mua là than rồi bỏ dương hai nó không chồng máu ngay mua là than rồi bỏ dương mình mẹ ta liên tại cái nạp bạc xung cư chia tế miên nẹ bạc chia thơ bạc tay rộng liên nẹ nâng hai để cả nạp bạc bạc chia chân cam bạc chia trời dương tha công tích pi nẹ bây nẹ công tích ban vận tài vận ái công tích tệ cả đạo độc cô ba thế cha sôm con tràn lục chúng tiêu cha đại ban chấm nai pe vi li đào ca sôm phe chấm muôn sĩ trai nạp pe ni cha sôm chun po tiêu sôm phe áo chấm điệp li chăng cha cha sôm con sôm chấm điệp li cha đôi đàn em đáp chi ti mi trai cha nẹt nom pe cái nạp bạc cả nằm nai lược lang pi hai paul tha lục chiêu vị chi ai nưng ai trở ban bánh sầm lạp đại cầm nẹt bạch trắng nông cô bầm nó bằng khôi kê chấm muôn bọc trong phồng bình cha ta nẹt ca pi sự thị menu nưng cái nạp bạc bạch trắng viên ca xoay top giang nai chấm pua ca lược hai paul rồi bao bàn trai cả bạc កណ្ដាលនៃក្រមពលមាននេះពេលបន្តិចទៀតនេះចាស់សូមអរគុណអាចិសេរីចលនានេះស្ដាប់ជាទីមេត្រីនៅឯខេត្តបាត់ដំបងឯនោះវិញមន្ត្រីប៉ប្រឆាំងបីនាក់នៅក្នុងខេត្តនេះសុកចិត្តជាប់គុកដោយមិនបងប្រាក់ពីនៃទៅលើទៅឲ្យកោជបកករណីរៀមយុទ្ធនាការរៀមដៃស្អាតចាប់ប៉ុន្តែពួកគេចាត់ទុកការលើកឡើងរបស់កោជបថាដែលបានកំណត់ពេលវេលានោះថា ពីនៃរឿងមេរៀមដៃស្អាតនោះថាជារឿងអយុត្តិធម៌បំផុតសម្រាប់ពួកគេចាលោកវ៉ែនសុមេតរាយការណ៍ព័ត៌មាននេះប្រធានគណៈបកសង្គ្រោះជាតិខេត្តបាត់ដំបងដែលរបបលោកហ៊ុនសែនបានរំលាយចោលគឺលោកជាជីវថ្លែងប្រាប់អសីសេរីនៅរសៀលថ្ងៃទី14មករាថាពួកគាត់ទាំងបីនាក់ដែលជាប់បណ្ដឹងនៅកោជបករណីធ្វើយុទ្ធនាការមេរៀមដៃស្អាតបានព្រមព្រៀងគ្នាមិនបងប្រាក់ផាកពីនៃជូនទៅកោជបនោះឡើយព្រោះការពីនៃនេះ គឺជាការដាក់សម្ពាធមកលើពួកគាត់ដោយគ្មានកំហុសដូច្នេះពួកគាត់សោកចិត្តប្រឈមនឹងការជាប់គុកដើម្បីទាមទារឲ្យមានប្រជាធិបតេយ្យឡើងវិញ អំឡុងពេលនេះហើយបើសិនជាមានការតស៊ូក្នុងស្រុកហើយបើអត់មានចរន្តក្នុងស្រុកអត់មានកត្តាចូលរួមពីប្រជាពលរដ្ឋសហគមន៍អន្តរជាតិក៏ដូចជាអ្នកដែលផ្ដល់ជំនួយនៅខាងក្រៅក៏ពិបាកក្នុងការជំរុញឲ្យស្ដារឡើងវិញនៅការគោរពសិទ្ធិមនុស្សនិងវិជាធិបតេយ្យសេរីពហុបកដែរបាទកាលពីថ្ងៃទី13ខែធ្នូឆ្នាំ2018កន្លងទៅប្រធានកោជបលោកសឹកប៊ុនហុក បានចេញលិខិតបង្គាប់ឲ្យមន្ត្រីប្រជាប្រឆាំងចំនួន3រូបដែលជាប់ក្នុងសំណុំរឿងធ្វើយុទ្ធនាការមរៀមដៃស្អាតនៅបាត់ដំបងប្រញាប់ទៅបងប្រាក់ផាកពីនៃនៅគណៈកម្មការជាតិរៀបចំការបោះឆ្នោតខេត្តបាត់ដំបងឬនៅទីស្តីការកោជបយ៉ាងយូរ30ថ្ងៃក្នុងករណីមិនបានបងប្រាក់ផាកពីនៃតាមការកំណត់កោជបនឹងអនុវត្តការផាកពីនៃនេះទៅតាមច្បាប់កោជបបានផាកពីនៃលោកជាជីវជាប្រាក់10លានរៀលចំណែកមន្ត្រីប្រជាប្រឆាំងពីររូបទៀត គឺលោកថោងសរឿននិងលោកក្រួយកំសាំងពីនៃជាប្រាក់ម្នាក់5លានរៀលប្រធានលេខាធិការរៀបចំការបោះឆ្នោតខេត្តបាត់ដំបងលោកវ៉ុនពូនមានប្រសាសន៍ប្រាប់អាស៊ីសេរីថាថ្ងៃផុតកំណត់អសានវិទ្ធនៃការបងប្រាក់ផាកពីនៃនៅថ្ងៃទី13មករាហើយកោជបនឹងបញ្ជូនសំណុំរឿងនេះទៅតុលាការដើម្បីចាត់ការតាមផ្លូវច្បាប់បន្តទៀតក្នុងពេលឆាប់ៗដោយមិនទុកឲ្យអ្នកទាំង3រូបរួចខ្លួននោះទេ
đang thế để tha tạm dừng một thế để những cái chu này tài hà này ở tại cả các cả tạm rồi cái nó to và có nhiều thứ chẳng hạn như làm tái còn đỡ tiền đó giờ mới chế độ khơi giờ mới làm ăn bằng cách này là sự bay cua ta ăn những hoa đang chia sẻ đó có gần như vậy. មន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកខេត្តបាត់ដំបងលោកយិនមេងលីលើកឡើងថារឿងនេះមន្ត្រីគណៈបកប្រឆាំងគ្មានកំហុសនោះទេព្រោះនេះជាការបញ្ចេញមតិរបស់ពលរដ្ឋ កាន់យើងយកស្រីភាពអញ្ចឹងមតិនេះមករដ្ឋបတ်ដែលច្បាប់អញ្ចឹងយើងមិនមែនស្ថិតនៅក្នុងប្រទេសប្រជាធិបតេយ្យទេដូចជាករណីនេះជាក់ស្ដែងអញ្ចឹងអញ្ចឹងធ្វើឲ្យមានការរិះគន់យ៉ាងច្រើនពីមហាជនហើយអ្នកច្បាប់ក៏គេបានធ្វើការបកស្រាយតាមពីដំបូងមកថាវាមិនមែនជាបទល្មើសទេក៏ប៉ុន្តែបញ្ហានេះវាជាបញ្ហានយោបាយអញ្ចឹងវាមានបញ្ហាលំបាកនៅក្នុងការអនុវត្តច្បាប់បើសិនជាបញ្ហាពាក់ព័ន្ធនឹងច្បាប់សុទ្
ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញមិនមានអ្វីខុសច្បាប់នោះទេខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីភិរដ្ឋនីវ៉ាស៊ីនតោន ចលនានេះជាទីមេត្រីចាប់ព័ត៌មានតេតតងនឹងសហជីពកម្មករវិញម្ដងស្លាដំបងខេត្តកំពង់ស្ពឺចេញដីកាកោះហៅមេរងនំសហជីពកម្មករមួយរូបឲ្យចូលទៅបំភ្លឺដើម្បីដោះសារពីការចោទប្រកាន់លើរូបលោកតេតតងនឹងអំពើហិង្សាមួយនៅរោងចក្រអែលនៅមុខរោងចក្រអែលចាល់ស្វីធើនៅក្នុងភូមិបរិយាកម្មករសង្កាត់រកាធំក្រុងច្បារមនកាលពី3ឆ្នាំមុនប្រធានសហភាពចលនាកម្មករកម្ពុជាលោកប៉ៅស៊ីណាប្រកាន់ជំហរថារូបលោកនឹងចូលធួនទៅបំភ្លឺនៅត
ចាលោកប៉ៅស៊ីណាប្រាប់អាស៊ីសេរីថាសាលក្រមតុលាការខេត្តកំពង់ស្ពឺប្រកាសដោយកម្បាំងមុខកាលពីខែមករាឆ្នាំ2018នោះគឺជាការកាត់ក្តីដល់អយុត្តិធម៌មួយសម្រាប់រូបលោកដោយបង្វែរសំណុំរឿងលោកទៅជាជនរងគ្រោះដែលជាជនរងគ្រោះទៅជាជនល្មើសទៅវិញ ສົມໃບການຈັດຍຸກຕໍ່ກໍລູກເມື່ອເຄີຍຖ້າວີອາຈິດທໍສໍາລັບພວກຂ້ອຍແມ່ດິຊ្នាក់ຂ້ອຍມຶກຖ້າກະສົນບະກອດທີ່ປະມຸກດຶກນອງປະເທດ 1 ក៏មានប្រព័ន្ធយុតិធម៌របៀបនេះបាននេះវាធ្វើអញ្ចឹងងាប់ជាជួនហើយចាអង្គការសង្គមស៊ីវិលធ្វើការងារពាក់ព័ន្ធនឹងសិទ្ធិមនុស្សសង្ឃឹមថាចាពាក់ព័ន្ធនឹងសិទ្ធិមនុស្សសង្ឃឹមថាការកោះហៅមេសហជីពកម្មករនៅពេលនេះតុលាការអាចនឹងទម្លាក់ចោលការចោទប្រកាន់តាមការអំពាវនាវពីមេដឹកនាំរបស់ក្រុមភ្នំពេញចាការពីថ្ងៃទី12ខែមករាឆ្នាំ2006មានករណីផ្ទុះអំពើហិង្សារវាងសហជីពសហព័ន្ធ សហជីពចលនាកម្មករនៅរោងចក្រនៅរោងចក្រអែលចាលស្វីធើបណ្ដាលឲ្យលោកប៉ៅស៊ីណានិងមន្ត្រីសហជីពរបស់លោករងរបួសធ្ងន់ស្រាលជាច្រើនអ្នកការឈានដល់ករណីមានអំពើហិង្សាពីសំណាក់ក្រុមសហជីពម្ខាងទៀតមកលើក្រុមរបស់លោកនៅពេលនោះដោយសារតែក្រុមកម្មកររាប់រយនាក់ធ្វើដំណើរទៅទីក្រុងភ្នំពេញស្នើឲ្យសហជីពចលនាកម្មករជួយរកដំណោះស្រាយឲ្យពួកគេដែលទាមទារលក្ខខណ្ឌការងារចំនួន9ចំណុចពីក្រុមហ៊ុន ចលនានេះស្ដាប់ជាទីមេត្រីចាក្រសួងសុខាភិបាលប្រកាសបិទមន្ទីរពេទ្យអន្តរជាតិវិកតូរីបណ្ដោះអាសន្នដើម្បីបន្តការស្រាវជ្រាវបន្តពីមន្ទីរពេទ្យនេះរងការចោទថាបានបង្ខំឲ្យអ្នកជំងឺវះកាត់នៅក្នុងដំណ័យខ្ពស់និងបានឃុំឃាំងអ្នកជំងឺទុកដើម្បីទាមទារថ្លៃសេវាវះកាត់នោះថែមទៀតផងសង្គមស៊ីវិលយល់ថាទង្វើរបស់មន្ទីរពេទ្យនេះគឺជាការប្រព្រឹត្តផ្ទុយពីវិជ្ជាជីវៈ ដែលបានដាក់ឲ្យប៉ះពាល់ខ្លាំងដល់វិស័យសុខាភិបាលរបស់កម្ពុជាដូច្នេះគួរតែចាត់វិធានការទៅតាមច្បាប់ឲ្យបានតឹងរឹងចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសនចន្ទរដ្ឋាអំពីរឿងនេះរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកមុំមិនហេងប្រាប់ប្រព័ន្ធឃោសនារបស់ក្រុមព្រំពេញថាលោកបានបញ្ជាបើមន្ទីរពេទ្យអន្តរជាតិវិកតូរីបដិសន្នបន្តពីលោកក្រុមការងារចុះទៅសិក្សាស្រាវជ្រាវនៅថ្ងៃទី14ខែមករាលោកបន្តថាក្រុមការងារក្រស
nâng nét nông biệt sâu sâu khá bị bàl, lúc xảy ảo văn đến bản tế, đất xa mân tự tù tù sạp. Vì thiên nâng cao bọc sâu sâu khá bị bàl này, bọn tòa bì mân tì bẹt vị tù rí, rôn ca chặt thả, ca bì giúp thay tiết đọc bây khai mẹ gà, mình là chồng ngư tư bình là chồng ngư, không mân tì bẹt nú, hai cụ bẹt, bà mân khân mân khó mân là chồng ngư về cắt chư bần tốn, đoàn mân prap bì à ca đã chồng ngư bất bọc cà tê, nâng mân phây thả bà mân về cắt tế, ai nâng tự sạp. Tụ bây chì giang nà, cụ xa nà chồng ngư, bà cụ bẹt thả, cụ mì lôi tay bà mùi rơi đờ la, tại cụ bẹt, nơi tầm mân to tìm tì ở về cắt đờ đài. Bà tò bì về cắt rối, mân tì bẹt bàn tìa thay sử vã về cắt, chương bì bòn đờ la, bọn ta đờ xa nà chồng ngư bồ mình lôi áo, có khá mân tì bẹt bàn chạ sáu, bật phía, khung cụ mân áo chinh tì krai, lô tra tầm mên lôi cụ chồng nguồn. Bọn xây đồ bò nà chồng ngư, bà nà xa rà bò rà mình thả, đồng bồn lái, ôn xây đồ bò gọt, chạy tài chư cho khổng phú, xong xây thầm mê chồng ngư rô sở trầy, tư xâm ra chất nông tư bình nất đồng chìa báo, nơi mê tì bẹt bê tù rì, đà mê nất xâm thả cổ bẹt nú, bà vớt khâu vị trí vẹt bạp nì tê. Mình tìm bệnh vệ tử rìa, sẵn nằm phơi lệch bây đập rắm, sẵn khách băng cọp bì, khăn tù cốc, rít thị phụng bình. À dì dà rấy, nếu mà tôn ai xong ca trái tọp, nâng ca chạp bạc cắn, thằng ổn nì bì mình tìm bệnh vệ tử rìa bàn tê. Đã bàm phí dìm hai từ tù rửa sắp, nâng lỡ kì hạ tù bò rò bò mình tìm bệnh đi, chỉ tràn lợi tràn xá, bọn tay mà mình nè tù tù. Nhiều chút bắt đầu bạn, ông ca sử dụng cái này nơi phía sân công của Campuchia là xôn cháy, lước lăng thả, kỳ bí vị thiên là ca ra tờ báo, bất mừng tìm bèo bà đỏ xôn, đâm bây xa chư bằng to tiết lúc, cổ xuống xuất khá bí báo, cô ta chạy vị thiên là ca tạm phần chế bắp phương mặt tốn, từ lớn đã cực cổ mừng tìm bèo lúc, bất sân bà xa chư tờ khởi thá, bố kê bà mừng khẩn mừng khom, nẹ chồng ngữ, ở vết ca được mừng ca phương bình kìa, nâng khung khe mà đai chư đồng cổ, đâm bây phó bì Cô ta rộp vị thiên ca tụp sát, cả rằng này bèm ní, không ai cả làm một tỏ tiệt, vì bố cả rằng này bèm ní, mình cố cắt miền tỏ tại sao? Chẳng là phải là miền là thường vơ và miền ca láng, ca đã kì chốt chư tốt chất là phê sập mái, tỏ thêm mình miền dùm nơi từ lời ở đàn vọt bạp này, với người ta bảo phê đất bao là sập mái, nhưng mà xin chỉ sập sập mái ăn vọt mà lỡ, mình lại xong phê đó nâng bằng tiên thôi chẳng thì. Cả là vì ta thôi một mùa phê từ sập mái, nâng còn đủ pháp quá là Tại này nên vì chỉ cả bằng trạm mới để tôi là mình toàn phế đấy bởi vì thế là cả để lo để toàn phế nó cứ chỉ rộng cho bái là mấy cái máy ở rừng bạp này cả lá đó. Rừng bạch cổ tóc lá với ai cá con thả rừng một tâm này dùng người ở việc cả nên vừa thua thầm mình cả tôi cũng kết ở bàn chi dùng rỡ hay chiên ở bà cả vọt bạp kèo sạp rọt bạp bà sạp rộng một toàn này một bọn mới đến tùm nông với ai chơi không bà lỡ rộng một toàn này. Vì sai sắc khắp bàn này Campuchia, đang ai cái chân đường rớt Trước bằng mấy giới thân tư tư, rì con thân nợ ơn tên con ở phía, đang sơ lờ thó, nâng vị trí trí vẹn cổ bệnh, từ bần đà lại bố rớt, bắt băng tùm nốt chất càng đẹp kháng, nâng bởi trí bỏ càng đẹp tràn láng, nôm khuyên trên đẹp trí ba chùm ngữ nợ bỏ rớt tê. Khi nhóm xôn chà rớt thá, à dì dì rây đê ca bì rớt thân ní, Washington. ចលនានាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកចាប់ព័ត៌មានតេតតងនឹងជនជាតិដើមភាគតិចវិញម្ដងតំណាងជនជាតិដើមភាគតិចចងនៅតំបន់អារ៉ែងចំនួន20ពីរនាក់បាននាំគ្នាទៅជួបអាជ្ញាធរខេត្តកោះកុងនៅថ្ងៃទី14ខែមករានេះដើម្បីស្នើសុំឲ្យជួយពន្លឿនការធ្វើស្វ័យអត្តសញ្ញាណឲ្យពួកគាត់ការធ្វើស្វ័យអត្តសញ្ញាណជនជាតិដើមភាគតិច คือเชนิตเตวิธีสำคัญมวยได้ชนจิตดามพิเตจระบำปิ้งมุ่นนึงโจ้บัญชีตัวสกอร์เชียสหกุมชนจิตดามพิเตจในกระทรวงมหาดไทยบานจะประเทศสหกุมชนจิตดามพิเตจจองภูมิจุ่มนอบดับบอลอะไรลูกหึงปื้อทลายปรับอาซีสไรทาปวดรอดมีนกาสงเคริมจ้ามเชียงมุ่นนองการดำน้าสไฟดอกสไฟอันตะสิขนกดำน้าถือสไฟอันตะสัญญาณระบบปุกวัดถ้าอาจหนึ่งเจนเตอร์รุ่ยเนื้อเปลือกขามุก ដោយសារតែអាជ្ញាធរខេត្តបានសន្យាថានឹងជួយពន្លឿនករណីនេះនិងបានបញ្ជាឲ្យអាជ្ញាធរមូលដ្ឋានបោះត្រានិងជួយសម្រួលដល់ពួកលោកផងដែរលោកថាពលរដ្ឋចង់ឲ្យការធ្វើស្វ័យអត្តសញ្ញាណនេះដំណើរការទៅមុខឲ្យបានឆាប់រហ័សដើម្បីឲ្យពួកគាត់អាចបំពេញនីតិវិធីផ្សេងទៀតឈានដល់ការចុះបញ្ជីជានីតិបុគ្គលដើម្បីឲ្យមានសិទ្ធិសម្រេចលើជោគវាសនានៃសហគមន៍របស់ខ្លួន ยังรับแต่เว้ยนะย่อเอกสารนั้นดักมาพมหายโอ้ยกวาดใบตาแต่เอกสารบางยังนะยังไปจูนเอกสารนั้นหมดตลาดตรอกใครจะต้องเจ็ดโยมหมดตลาดแค่เบอร์ต้นไอหมดยังไปโอ้ยเดือนยังรับแต่พอว่ายังยังคือคำบางเชิญแต่ถ้ากวาดเบอร์เรื่องเกี่ยวยังบางเชิญยังบอกจะโปรดจุนเชิดดามเพียติดจองในขนมบอลอะไรในสถานในขนมสโลกทมบางแขกกองนู้ปลุยบารมคลายบัดบังปปทวประปีนี้หนึ่งตุ่มลิมตุ่มหลบดามโดยซาแต่ปัจจุบันมีจุนจำนวนทำไมจะจานมันแต่บอล ដល់តំបន់នោះហើយបានទិញដីជាកម្មសិទ្ធិផ្ទាល់ខ្លួនជាច្រើនកន្លែងទៀតផង
ពលរដ្ឋបញ្ជាក់ថាពួកគាត់មិនប្រឆាំងនឹងការអភិវឌ្ឍនោះទេប៉ុន្តែគ្រាន់តែចង់បានកិច្ចការពារផ្លូវច្បាប់ទៅលើដីធ្លីព្រៃឈើនិងធនធានធម្មជាតិនៅក្នុងតំបន់អារ៉ែងដូច្នេះទើបពួកគាត់ប្រឹងប្រែងអមមានការទទួលស្គាល់សហគមន៍របស់ពួកគាត់ជាផ្លូវការបែបនេះ ពលរដ្ឋនៅទីនោះបានប្រឹងប្រែងគ្រប់បែបយ៉ាងដើម្បីឲ្យមានការទទួលស្គាល់សហគមន៍របស់ពួកគាត់តាមផ្លូវច្បាប់ក៏ប៉ុន្តែរយៈពេល២ឆ្នាំកន្លងទៅនេះកិច្ចខិតខំប្រឹងប្រែងនេះបានជាប់គាំងដោយសារតែអាជ្ញាធរមូលដ្ឋានមិនព្រមបញ្ជូនសំណើសុំធ្វើស្វែងអត្តសញ្ញាណរបស់ពួកគាត់ទៅអាជ្ញាធរថ្នាក់លើពួកគាត់ប្តេជ្ញាចិត្តថានឹងបន្តការតស៊ូទាមទារតទៅទៀតរហូតទាល់តែសហគមន៍របស់ពួកគាត់ត្រូវបានទទួលស្គាល់
ពលរដ្ឋជនជាតិដើមភាគតិចចុះនៅតំបន់អារ៉ែងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដែលគួរតែអាជ្ញាធរទទួលស្គាល់សហគមន៍របស់ពួកគាត់នោះតាមផ្លូវច្បាប់នាងបន្តថាប្រសិនបើមានចំណុចខ្វះខាតណាមួយអាជ្ញាធរគួរតែយោគយល់និងជួយបំពេញបន្ថែមឲ្យពលរដ្ឋដើម្បីឲ្យដំណើរការធ្វើស្វ័យអត្តសញ្ញាណរបស់ពួកគាត់នោះបានសម្រេចដោយជោគជ័យ ទោះបីភាសារបស់គាត់កម្លាយខ្លាំងមែនប៉ុន្តែរបៀបនៃការរស់នៅរបស់ពួកគាត់គឺពឹងផ្អែកទៅលើអនុផលព្រៃឈើចំការវល់ជុំគាត់នៅតែប្រពៃឈីសាសនារបស់ពួកគាត់នៅក្នុងភូមិរៀងរាល់ឆ្នាំពិធីសែនព្រេនបច្ចុប្បន្នរយៈអញ្ចឹងលក្ខណៈសម្បត្តិទាំងអស់ហ្នឹងគឺវាគ្រប់គ្រាន់លើសពីគ្រប់គ្រាន់ហើយហើយកន្លងមកគឺនៅខាងឃុំថ្មដូនពៅហ្នឹងមាន3ភូមិជាមួយនឹងភូមិច្រកអសីហ្នឹងក៏ទទួលបានអត្តសញ្ញាណ
bản chí giá cùng chôn chiếc đám phiện tích trời cho lòng cạp tràn nằm nạ cá nâng trời bồng pinh ai cơ xa chi tràn. Đảm bây khai từ chí giá cùng chôn chiếc đám phiện tích mùi tự bán. Đi tệ vị thi đâm rơi ao miên cạp phước xoay ạ tạ xe nhàn khuôn ánh. Chí krom chôn chiếc đám phiện tích nà mùi. Môn nâng bồng pinh đi tệ vị thi chi bần to từ tiền. Bần to bị trợ bán từ tù xóa thay chí giá cùng chôn chiếc đám phiện tích hài nút. Giá cùng chôn chiếc đám phiện tích nụ ai cho bản chí đây giá cùng chi cả mặt sức xa mô hợp hiệp bản. ចូលរនាងប្រិមត្តអ្នកស្ដាប់ជាទីមេត្រីចូលរនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសរ៉ៃដែលរៀបចំជូនដល់អ្នកខ្ញុំសុកជីវីប្រធានីវ៉ាស៊ីនតោនចាជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងស្ដាប់សេចក្ដីរាយការណ៍ពីស្ដាប់ផ្សេងទៀតនេះពេលបន្តិចទៀតនេះ ចូលរនាងកញ្ញាប្រិមត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរីកាស្ដីអំពីអ្នកការពីសិទ្ធិមនុស្សជំរុញឲ្យអ្នកនយោបាយបញ្ឈប់ការចោទប្រកាន់គ្នាជុំវិញករណីឃាតកម្មលើលោកជាវិជាចាហើយចុងកម្មវិធីលោករនាងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោករនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅ សេចក្តីរាយការណ៍ពីស្ដាចំណែកការពីសិទ្ធិមនុស្សជំរុញឲ្យអ្នកនយោបាយបញ្ឈប់ការចោទប្រកាន់គ្នាជុំវិញករណីឃាតកម្មលើលោកជាវិជាដោយត្រូវផ្ដោតសំខាន់លើការរកយុត្តិធម៌ឲ្យអតីតថ្នាក់ដឹកនាំសហជីពរូបនេះទៅវិញជារឿងត្រឹមទៅជារឿងត្រឹមត្រូវការស្នើនេះធ្វើឡើងបន្ទាប់ពីអ្នកនាំពាក្យគណៈបកកម្មាណាចបានថ្លែងថា វាជារឿងសំហេតផលណាស់ដែលថាលោកជាវិជាអាចត្រូវបានសម្លាប់ដោយក្រុមអ្នកប្រឆាំងនៅក្នុងគោលបំណងបង្ខូចកេរ្តិ៍ឈ្មោះរបស់ក្រុងភ្នំពេញចាលោកទីនសាការីយារាយការណ៍អំពីរឿងនេះអ្នកការពារសិទ្ធិមនុស្សអះអាងថារឿងធំបំផុតនៅពេលនេះគឺជាការរកយុត្តិធម៌ជូនលោកជាវិជានិងក្រុមគ្រួសាររបស់គាត់ដែលរងភាពអយុត្តិធម៌និងការវិនិច្ឆ័យប្រប្រាស់គ្នាអស់រយៈពេលដល់5ឆ្នាំកន្លងទៅមិនមែនជាការចោទប្រកាន់ឬទម្លាក់កំហុសទ
ប្រព័ន្ធក្រុងភ្នំពេញនិងមិនអាចលៀងចម្រាស់នៅមន្ទិលសង្ស័យរបស់សាធារណជនបានឡើយតើតោងនៅអំពើឃាតកម្មលើលោកជាវិជាដរាបណារបបនេះនៅតែមិនអាចនាំខ្លួនជនដៃដល់ពេលប្រកាសនិងអ្នកជាប់ពាក់ព័ន្ធយកមកផ្ដំទោសតាមផ្លូវច្បាប់បានទេនោះលោកជឿជាក់ថាសមត្ថកិច្ចកម្ពុជាមានចំនួនគ្រប់គ្រាន់ក្នុងការបំបីសំណុំរឿងក្តីនេះក៏ប៉ុន្តែទំនងដោយសារសំណុំរឿងនេះមានអាចកំបាំងធំនៅពីក្រោយទើបត្រូវអស់បន្លាយពេលមកទ
ហើយដែលសំខាន់គឺត្រូវតែរកឃើញថាជនដែលដល់នឹងជំនណាអ្នកណាខ្លះទៅពាក់ព័ន្ធអ្នកណាខ្លះនៅទៅក្រោយខ្នងអានោះវាជាការល្អដែលយើងគ្រាន់តែលើកបោះពីបោះសម្ដីឬក៏បង្វិលករណីនេះអញ្ចេះចោះដើម្បីកិច្ចអំពីការស្វែងរកការពិតនិងរកយុទ្ធសាស្ត្រសម្រាប់ជំនួសគ្រោះនិងក្រុមគ្រួសាររបស់ពីព្រោះរឿងទាំងអស់នេះអ្នកដែលទទួលខុសត្រូវក្នុងការស៊ើបអង្កេតរកអ្នកដែលដល់ឬក៏អ្នកដែលពាក់ព័ន្ធហ្នឹងគឺរដ្ឋា
ាំងដោយសារតែក្រុមមេដឹកនាំគណបកប្រជាងកាលពីឆ្នាំ1998បានជំរុញឲ្យលោកជាវិជាដឹកនាំបាតកម្មយ៉ាងខ្លាំងក្លាប្រឆាំងនឹងលទ្ធផលរបស់ឆ្នោតនិងទាមទារដំណាងប្រាជ្ញាឈ្នួលកម្មករជាថ្នូវនឹងការឲ្យរូបលោកជាវិជាបានឈលឈ្មោះជាបេក្ខជនតំណាងរាស្ត្រនៅអាណត្តិបន្ទាប់លោកបន្តអង្គទៀតថាក៏ប៉ុន្តែនៅពេលរៀបចំបញ្ជីបេក្ខជនឈលឈ្មោះតំណាងរាស្ត្រសម្រាប់នាយកការទី3លោកជាវិជាមិនមានឈ្មោះឡើយទើបមេសហជីពរូបនេះលែងដឹកនាំបាតកម្មធំដោយកាលពីមុនទៀតលោកសង្ឃអេសានបានសរសេរដោយដាក់សញ្ញាសួរថាការឈប់ដឹកនាំបាតកម្មនិងការដឹងរឿងបាក់ប្រឆាំងច្រើនទើបកើតមានករណីឃាតកម្មនេះនៅដើមឆ្នាំ2004ដូច្នេះតើអំពើឃាតកម្មនេះអាចចេញមកពីប្រភពណាលោកសរសេរបន្ថែមដោយអះអាងថាតាមការប៉ាន់ស្មានរបស់មហាជនឃាតកម្មនេះមានប្រភពចេញពីមជ្ឈដ្ឋានប្រឆាំងដើម្បីបំបិតមាត់និងដាក់កំហុសលើរដ្ឋាភិបាលដែលជាអ្នកទទួលខុសត្រូវលើសន្តិសុខនិងសវត្ថិភាពសង្គមតាមបែបស្វាស៊ីបាយលៀមមាត់ប៉ប៉េលោកបន្តអះអាងថាដោយសារតែមូលហេតុនេះហើយទើបរឿងនេះមានភាពស្មុគស្មាញក្នុងការស៊ើបអង្កេតហើយសម្បីតែប្រពន្ធកូនរបស់លោកជាវិជាក៏ត្រូវបានគេបំបោបង់ឲ្យទៅនៅប្រទេសឆ្ងាយដាច់សង្វាញដែរអាស៊ីសេរីបានសាសួរទៅលោកសុកអេសាបន្ថែមថាតើលោកមានភ័ស្តុតាងអ្វីខ្លះដែលបង្ហាញថាគណបកប្រឆាំងជាអ្នកនៅពីក្រោយក្នុងឃាតកម្មដ៏រសើបមួយនេះលោកបានឆ្លើយថាលោកមិនបានដឹងរឿងនេះទៅវិញក៏ប៉ុន្តែលោកបញ្ជាក់ថាការសរសេររៀបរាប់របស់លោកនេះគឺជាការលើកឡើងរបស់មហាជនដែលលោកធ្លាប់បានដឹងឮក៏ប៉ុន្តែខ្លួនលោកផ្ទាល់យល់ថានេះជារឿងសមហេតុផលព្រោះថាឆ្នាំ98នោះគឺកម្មសីនឹងបានសន្យាជាមួយនឹងលោកជាវិជានឹងដើម្បីថាឲ្យខំធ្វើបាតកម្មខ្លាំងៗមែនតើដល់ឆ្នាំ2003ឲ្យចោះឈ្មោះជាតំណាងរាស្ត្រអញ្ចឹងយើងឃើញហើយថាចន្លោះឆ្នាំ98ទៅ2003នឹងធ្វើបាតកម្មខ្លាំងមែនតើតែដល់ពេលរៀបជាឈ្មោះមកវាអត់មានឈ្មោះជាវិជាអញ្ចឹងក្រោយឆ្នាំ2003មកគាត់មានធ្វើបាតកម្មណាអត់ទេអញ្ចឹងអាហ្នឹងវាជាហេតុផលមួយដែលឲ្យយើងពិចារណាណាទោះបីជាមានការចោទប្រកាន់របស់លោកសុកអេសានបែបនេះក្តីប្រធានសហភាពសហជីពកម្ពុជានិងជាអតីតសមាជិកកោជបក៏តាមមកពីគណៈបកសង្គ្រោះជាតិលោករងជនដែលជាមិត្តជិតស្និទ្ធរបស់លោកជាវិជាផងនោះថ្លែងថាការរៀបរាប់ទាំងអំបាលម៉ានរបស់អ្នកនាំពាក្យគណៈបកកាន់អំណាចរូបនេះគឺជារឿងបំផ្លើសខុសពីការពិតលោករងជនអះអាងថាឃាតកម្មលើអតីតសហការីរបស់លោកមានការជាប់ពាក់ព័ន្ធនឹងមន្ត្រីជាន់ខ្ពស់នៃរបបលហ៊ុនសែនទៅវិញទេដោយលោកជាវិជាធ្លាប់បានដាក់ពាក្យប្តឹងទៅសមត្ថកិច្ចក្រុងភ្នំពេញនៅពេលទទួលបានសារគម្រាមសម្លាប់តាមទូរស័ព្ទប៉ុន្តែសមត្ថកិច្ចបានប្រាប់ទៅលោកជាវិជាវិញថាពួកគេមិនអាចចាត់ការរឿងនេះបានឡើយដោយសារម្ចាស់លេខទូរស័ព្ទនោះជាមន្ត្រីដែលមានអំណាចខ្លាំងក្នុងជួររដ្ឋាភិបាលលោកជាជាថាបើសិនជាគណបកប្រឆាំងនៅពីក្រោយខ្នងករណីឃាតកម្មនេះមែននោះអាជ្ញាធររបបលហ៊ុនសែននឹងមិនទុកអស់បន្លាយពេលដល់បច្ចុប្បន្ននេះឡើយយើងបានប្តឹងប៉ូលីសព្រំប្រទានកម្រិតធ្ងន់រាជធានីភ្នំពេញ2-3ថ្ងៃក្រោយមកប៉ូលីសហ្នឹងក៏បានផ្ដល់ចម្លើយមកវិញថាគាត់តែមិនអាចប៉ះពាល់ទៅនឹងម្ចាស់លេខទូរស័ព្ទនឹងបានទេពីព្រោះមានឋានៈតួនាទីធំនៅក្នុងរដ្ឋាភិបាលហើយភ្ជាប់ជាមួយហ្នឹងនគរបាលក៏បានសូមឲ្យលោកជាវិជាហ្នឹងរកកន្លែងសុវត្ថិភាពព្រោះគាត់តែមិនអាចជួយបានទេពីព្រោះគេធំអញ្ចឹងអង្គភាពកម្មហ្នឹងវាតកតងទៅនឹងអ្នកដែលមានឋានៈតួនាទីក្នុងជួររដ្ឋាភិបាលហើយអ្វីដែលការលើកឡើងរបស់អ្នកនាំពាក្យគណៈប្រជាជនគ្រាន់តែជាការលៀងខ្លួនបងវាយការពិតតែប៉ុណ្្នឹងទេបាទប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាលោកជាវិជាត្រូវបានឃាតករបាញ់សម្លាប់នៅតូបលក់កាសែតជិតវត្តលង្ការាជធានីភ្នំពេញកាលពីព្រឹកថ្ងៃទី22មករាឆ្នាំ2004ក្នុងពេលដែលកម្ពុជាកំពុងជួបវិបត្តិជាប់កាំងនយោបាយនៅក្រោយពេលបោះឆ្នោតឆ្នាំ2003ក្រៅពីជាមេសហជីព
cao phía sạch cam con nút. Lúc chưa bị chìa, có chia sạch cam ở chân cả nạp bạc xong rằng xí, nâng miên tầm nẹ tầm nông chết sạch chìa mùi lục xong rằng xí. Đã chia bật thiên cả nạp bạc phong đài. Lúc ta anh ta đất nôm cao mà có thuê bạc cầm, và chẳng nâng đọc thoa phí báo, đòi đất nôm đòi cả nạp bạc bạc chân cam bạc chìa. Đồng bây tìm thiê phòl bạc dạy phí xếng chân cao mà có. Nếu muốn phê thuê kiệt, lục chìa bị chìa, trời bán kê cùng riêng xâm lắp nơi khăn khai cả đa chân nằm phí phòn bầy. Bạn tốt vì lúc bạn phá cá ơi xa mà chân xa chìm xa đầy cà mạc con này bà thị chìa này chạc cà mạc chìa chẳng ớt. Ai con trâu cà nạ phá xa mạng xí nơi phê nụ. Tụ bây chìa miên xa cùng riêng xâm lạp cà đầy. Mê xa chìa bà rụp ní, mình bà rộng chạy chanh phí bà thế cà mạc chìa lại. Bà rụt lúc chân bàn to cà to xô mật tế, đảm bây phá bà giói cà mạc có xa xa đầy phiếp, nâng lực thị bà chìa thập tay nơi cà mạc chìa. Hai nào nà có đăng đại thá, lúc chìa vị chìa, cứ chìa mà nụ đời miên bà chìa bà rịa phiếp khắng, chìa môi nâng cà mạc có cà mạc đơn nì, đại lúc miên xa mạc chất rốt xa nè. Phiếp dân ai cả xa sơ bằng kết đời miên chầm lòng chân thà, nó nà xâm lập chìa vị chìa. Bạn bằng hai anh thà, nè đời nơi bị cơ nơi khăn lòng ổng bơ kê tạc cam ní, hai cả đời này ní, à tay tạ sân ông ca nà có ba rì thân hiệp lòng bình, lộn hình phứ, đặt lọp dạy con trai rồi bỏ lộ học lòng đi toàn nụ, tọt lọp bán hàng đại thả, đòn lòng rồi bỏ lộ hôn xa nà rụp nì. Cứ chỉ nè bằng chi ai lộ chắp luôn khi ta có sạp bạc nà mất bì nè, cứ bọn xâm náng nà sóc xâm ươn. Ai mô tôi khó trớ, lỡ ông phứ khi ta cầm nì, tạ tổ nàng ca đời này ní, nè nôm biết cả nạ bạc cả nằm nay lộ xong ảnh sàn bằng chất trúc chầm lái xa rập hiệp rồi bỏ ព្រោះអតីតស្នងការក្រុងភ្នំពេញរូបនេះមិនត្រូវគ្នាជាមួយលោកហុកឡុងឌីនោះឡើយខ្ញុំមិនមែនសមត្ថកិច្ចទេក៏តែខ្ញុំតាំងថាហុកឡុងឌីជាមួយនឹងផ្សេងពើនឹងមិនត្រូវគ្នាទេអញ្ចឹងការនិយាយនេះគឺការដែលគាត់អស់សង្ឃឹមនៅក្នុងឆាកជីវិតរបស់គាត់តែគាត់ត្រូវជាប់ពីរត់ទៅក្នុងពន្ធនាគារគាត់ចេះតែឆ្លើយគាត់ចេះតែថាដាក់តែមានអនុទៅកាលពីឆ្នាំ2015ឆ្នាំកន្លងទៅលោកហ៊ុនសែន បានបង្កើតគណៈកម្មការអន្តរក្រសួងមួយដើម្បីសើបអង្កេតជាពិសេសលើករណីឃាតកម្មសម្លាប់លោកជាវិជានិងមេសហជីពីររូបផ្សេងទៀតគឺលោកហ៊ីវុធីនិងលោករស់សវណ្ណរ៉េតក៏ប៉ុន្តែមកទល់ពេលនេះអាជ្ញាធរនៅរបបលោកហ៊ុនសែនមិនទាន់បានបង្ហាញតម្រុយណាមួយពីការសើបអង្កេតនេះនៅឡើយទេមកដល់ឆ្នាំ2019ដល់ឆ្នាំខួបដល់5ឆ្នាំនៃឃាតកម្មលើលោកជាវិជានេះអាជ្ញាធររបបលោកហ៊ុនសែននៅតែបន្តអះអាងដដែលថាករណីនេះគឺស្ថិតនៅក្ន
trời ban nom khuôn dòng mọc đắng thiệt tổ nổ. Tu bây chơi dành đây lục chia mình đi, ôn pro bằng ca lục chia về chia, nó cũng phong phía khuôn nơi cài bật tê. Đói sáng tại ca thơ tục bộ mình anh phía rộng bộ lộ hồn sàn đài nút, bạn á hạng thả. Cả nạ ca mạc ca ôn trạc cả xuống đòi bằng ca lăng đòi rộng bộ lộ hồn sàn ní, khuyên bà giói ở vầy lại. Vì bột hà rộng bộ ní, khuyên chẳng tẹo sơ bằng kết ở đó khi ta có phất nâng nẹ cho bẹp phong đồ lại. Lục chia mình đi á hạng thả nẹ đòi bằng chia ôi xâm lắp bong pro rộng bộ lộ lục chia về chia. Cứ chia một trái miền ẩm nãy thông nơi khăn rộng bóp lộ hồn sản. Bộ thà miền phó tăng chạy trán, đó là bệnh chạy thà. Nẹ nà chạy khai ta có, nâng nẹ cho bẹp bọn nổ. Tôi trở vĩnh, cái nạng cam ca sơ bằng kết này. Mình mang lên trọng đăng là bài ca sơ bằng kết. Nâng nẹ cho bẹp bọn nâng xâm nồng rừng khai ta cam đó là sát đi tì. Ca xâm lập lúc chia vị chia nâng cư miền lệ cái nạng chia bẹp bọn. Hai ca xâm lập này cư bẹp bọn tài nâng cột đông một trái thông thông. Được chứ nè, phó tăng nâng xa xây chạy trán. Đã át dục một thươi cá chọt bậc cánh rưu của thươi cá xin cách bàn cực cực. Được dựng đăng hai thà xong bay tại luộc hình phấn có lúc át thươi chỉ xạ xây bàn đài. Hỏi nông lũ dựng khinh tha miền phát tăng dịch tràn tiết được chia đã xây vào từ thí có quạt át thươi chỉ xạ xây đái thà khi tự co đài mọc bàn luộc chia vị trí nâng mình mênh sốc xâm ưu nâng bồn xâm nàng đi. Bạn ta đại xa tại tòa lá cá quạt khóa thiệp ai kỳ riết cho sốc xâm ưu nâng bồn xâm nàng dù mọc đạp bồn tình lực kia. Pra rì dạ biệt ọc pram chân nằm tiếp sốc xâm ưu nâng bồn xâm nàng bà rùi phật vì ca chọt bật càng. Nhưng chẳng ở vây đã xa xa lắc cư tòa lá cá nâng bàn rừng xa nông rương nâng áo tập cư xuông mà hợp tây đàm bây thuê ca xâm kết. Bà chả bọn nâng kinh tha ọt miên kinh thư ca xâm kết tình ọ. Để tàu nâng phanh hà này đáy, nẹ ca phía sử thị mà nông dôl thả, bà sân chia ở nhà thô miên chăn chá bất bà cọt, khả nông ca vệnh mộc khi tự có, nâng nẹ cho bẹp bọn khả nông xâm nông rương khi tự cam này. Cả đồn này ní, nâng mình mến ô màn lai phêl đo tư tập ram chân năm bếp này lại. Nẹ ca phía sử thị mà nông nơi tay chùm rừng ở đồ bọp lô hôn sán, lúc bầm bắt ẩm phơ nè cho nập hiệp, khả nông xâm nông rương khi tự cam lê lục chia vị chia, nâng xa ca mà chân chỉ trăm xanh tiết, đầm bách phùng rừng này tệ rọt. Nâng chùm rè màn tơ song sai rà bó xa thiệt nạ chôn nâng xa công on trả chiệt. Chỉ phải xe phụ kê sẵn cót thôn thôn thả. Thả nạ đồng nôm rà bọp lô hôn sán. Trời trời thốt khó trời cốp bánh hạ càng ọ. Đã bàn cạt lăng nạ không sẵn cốm. Mình ai chá lai tùm lẹ thần lưu cọm nà mối. Rước nạ bạ nà mối bán nọ tì. Nhâm tin Sakaria, Sisley Pirotini, Washington.
ាជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានបញ្ចប់អ្នកវិភាគនិងមន្ត្រីគណៈបកប្រឆាំងរិះគន់ថាការគ្រប់គ្រងអំណាចរបស់លោកហ៊ុនសែននៅក្នុងរយៈពេល34ឆ្នាំដោយធ្វើជានាយករដ្ឋមន្ត្រីនោះបានប្រព្រឹត្តកំហុសខុសឆ្គងច្រើនជាងគុណសម្បត្តិប្រតិកម្មនេះធ្វើឡើងនៅក្នុងថ្ងៃខួបទី34ឆ្នាំនៃការដឹកនាំប្រទេសរបស់លោកហ៊ុនសែនចាំមានដំណំរបបក្រុងភ្នំពេញនៅដែរនេះបានព្រមមានតាមគំនិតគណៈបកប្រឆាំងបន្ថែមទៀតដែលមិនទុកឲ្យមានជីវិតឡើយប្រសិនបើអន្តរជាតិដាក់គំនាបសេដ្ឋកិច្ចលើកម្ពុជាមែននោះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនិងអ្នកខ្លាំមើលកម្ពុជាហៅការប្រើវោហារស័ព្ទគ្រោតគ្រាតនេះមិនចំណេញដល់កម្ពុជានោះទេគឺវាគ្រាន់តែបង្ហាញថាលោកហ៊ុនសែនកំពុងបន្តបំពានច្បាប់រំលោភសិទ្ធិមនុស្សនិងបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាចាននៅឯខេត្តបាត់ដំបងមន្ត្រីគណៈបកប្រឆាំងប្រចាំនៅខេត្តនេះ3នាក់សុកចិត្តប្រឈមមុខនឹងច្បាប់ប៉ុន្តែមិនព្រមបង់ប្រាក់ផាកពីនៃជូនទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថកោជបតាមកំណត់នោះទេដោយចាត់ទុកការផាកពីនៃនោះថាជារឿងអយុត្តិធម៌ចាក់ក្រសួងសុខាភិបាលប្រកាសបិទមន្ទីរពេទ្យអន្តរជាតិវិកតូរីបណ្ដោះអាសន្នដើម្បីបន្តការស្រាវជ្រាវបន្ទាប់ពីមន្ទីរពេទ្យនេះរងការចោទថាបានបង្ខំអ្នកជំងឺឲ្យវះកាត់នៅក្នុងតម្លៃខ្ពស់និងបានឃុំឃាំងអ្នកជំងឺទុកដើម្បីទារថ្លៃសេវាវះកាត់នោះថែមទៀតសង្គមស៊ីវិលយល់ថាទង្វើរបស់មន្ទីរពេទ្យនេះគឺជាការប្រព្រឹត្តខុសវិជ្ជាជីវៈបណ្ដាលឲ្យប៉ះពាល់ខ្លាំងដល់វិស័យសុខាភិបាលនៅកម្ពុជាដូច្នេះគួរតែចាត់វិធាននៃការតាមច្បាប់ឲ្យបានតឹងរឹងចាស់សាលាដំបងខេត្តកំពង់ស្ពឺបានចេញទីការកោះហៅមេដឹកនាំសហជីពកម្មករមួយរូបឲ្យចូលទៅបំភ្លឺដើម្បីដោះសារអំពីការចោទប្រកាន់លើរូបលោកតាក់ទងនៅអំពើហឹង្សាមួយនៅខាងមុខរោងចក្រ Air Charles Twitter នៅក្នុងបរិយាកម្មករសង្កាត់រកាធំក្រុងច្បារមនកាលពី3ឆ្នាំមុនចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាកការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់ត្រឹមតែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លាតឃ្លាតឡើយចានេះខ្ញុំសុជីវីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចារីត្រីសួស្ដី Vichu Azizarei ស្ដារតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី11850 kHz ស្មើនឹងកម្ពស់ 25m និង9390 kHz ស្មើនឹងកម្ពស់ 32m ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9325 kHz ស្មើនឹងកម្ពស់ 32m និង 15155 kHz ស្មើនឹងកម្ពស់ 20m លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសរៃលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.myvideo សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា